đám đám dây ói mà thầy riêng lỡ lụ chân anh bán xài sập đôi chân ấy dưng trực hát phần màn thầy chân anh bán thầy riêng luôn mới mà nếu càng làm việc na cái tinh nhở, số mấy loại kê ta phạm cả kềm tinh phong, nhưng đây, số mấy vô sọc vô sọc khâu này, tập từ lê phong la, tay bị dương do từ lụa hay sói, cái lại na cái ta cà para đông nắng cái tinh. Tại vì không biết nên lưu lưu mình là lưng mà tính đâu mà bắn đang cho tập Brown ấy tất cả màn thoát tất cả màn gì anh chẳng to tới trôi tay tất cả lì mình hình sâu nha là ngọt ai cho ru vinh man nè à miên tất đây đã alo alo bầu có ba lô lô tin đi Phnom Penh từ lụa chân ta sẽ thấy mình xuống con sẽ thấy tay nhà năng do từ tọt lấy mình sẽ bay tại quá ôi nhầm ốc sọc na nhầm cả ớt sọc cái này đi đang chị tay na thế nè đang tay na thế nó ta lên xuân này bóng ta lên xuân à nè sợ bái nè chân bọn anh đang bị nẹt chun khi nhắm tay nè cha nẹt điên ta cắt cả nó nẹt điên nó bị bẹp cả vô máu còn thua chị phuông nằm bì tục nông và tục khi nhắm ai cả mình chân nào bóng nó nhắm cả tục nè nẹt điên chiều mà bắt nó nẹt điên chặt nè, có bông tạc cao tục phong mà nó kì xây tế. Hay
សំឡេងស្អីហ្នឹងល្វើយល្វើយអូដងអើយដងសំឡេងអីហ្នឹងមកមកសំឡេងនេះគេលួដងណ៎នាងអ្នកណាលួដងហ្នឹងកណ្ដាលណ៎អីអ្នកខ្ញុំយកដងដងអត់ដងពេញពេញដងហូបឯណ៎នាងអើបងឯងចង់ញ៉ាំតិចមកសេកតកាចង់ញ៉ាំដងមកអញ្ចឹងគេចង់ចង់ណ៎ខ្ញុំតិចឯម្នាក់មួយដងអើយដងចាំគ្រាន់តាមមកដល់ណ៎ណ៎នេះមនុស្សលួដងឯងក៏ខ្មោចលួដងមនុស្សហ្នឹងណ៎ណ៎នាងទៅតាមហាងមកតាហៅគេមកឲ្យលឿនខ្មៃលួដងអីល្វើយល្វើយហើយគាត់សប់សប់ទៅនៅម្នាក់ឯងណ៎នាងនេះនាងដែលលួដងមកឲ្យឯណានេះនេះខ្ញុំដងហ្នឹងបាទដងហ្នឹងឯងទៅពីនេះលួមិញបាទខ្ញុំមិនតែទៅឆាប់ទៅវិញទៅយកដងប្រព័ន្ធហ្នឹងមកអូយថាមិនតែមានទឹកមានកាកហូបទៅតែងទៅអ្នកនាងយកទៅទៅហូបឯកាដងតែមួយហ្នឹងហើយថែមទាំងជាដងស្ដរទៀតហ៎ហើយចូលអាដងខំធំក៏មិនយកមកដងធំក៏ទិញអស់ហើយសោះអាហ្នឹងមួយទិញអស់ហើយយកអាហ្នឹងអាណាគេហូបទៅថយចេញដងទូទៅមួយហ្នឹងទៅយកអាធំមកចេញពីវាមានខ្ញុំទៅមិនទិញខំហៅរងងាប់ស្អីអ្នកនាងអើយអ្នកនាងអើយអើយអ្នកនាងអ្នកបបងមកខ្ញុំទៅតាមគេមកវិញមិនមិនអ្នកនាងអើយលឿនចាំចាំមកចាំតាមហៅមកវិញអត់ទៅអើយលឿនទៅអ្នកនាងតែដងគេទៅបាត់ហើយពីខ្មៃមិនធ្វើរកធ្វើពីអារបៀបមិញអត់ព្រមទិញដល់គាត់ចានណាបៃហេគេតែដងហាក់គេមកនៅគេមកហើយអ្នកនាងមកមកមកខ្ញុំខ្ញុំតាញ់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 ដងមើលសមើលដងតិចទៀតមើលនេះដងអត់ដែលថាមិនតាញ់មិញហ្នឹងនេះដងហើយអ្នកនាងអូស្អាតណាស់មុខចាំងស្អាតអ្នកនាងឆ្លាញ់យកលុបដងពត់ពត់ពត់ជាត្រមមិនបានទេអ្នកនាងអ្នកនាងអូអ្នកតាញ់តាញ់មកហាតាញ់មកតាញ់ខ្ញុំតែដងហ្នឹងយកមកលឿនមកអ្នកនាងខ្ញុំតេញនេះតេញវិញហ៎តេញតាំងតាលក់ថ្លៃប្រមាណដែរនាងណាដងហ្នឹងខ្ញុំលក់តាមាសម៉ានីលកន្លះទេមាសម៉ានីលកន្លះបាទថ្លៃណាថ្លៃណាស់អ្នកនាងថាស្ដោប៉ុណ្ណឹងលក់ថ្លៃមាសម៉ានីលកន្លះអ្នកណាមានលុយទៅតេញហ៎តលក់ប៉ុណ្ណឹងបានចឹងហ្នឹងឥឡូវចុះកន្លះទៅម៉ានីលបានអត់បានទេតាងថាឲ្យតមួយម៉ាត់ឡើងថ្លៃមួយម៉ាត់ថ្លៃថ្លៃពេកមានលុយអូមិនបានទេហើយលោកស្រីពីនាលកំពុងហើមិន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 ចុះឲ្យទៅឡើងមិនពីនាលទៀតអីហើយពីនាលកំពុងទៀតអីមកឲ្យតែកំពុងបាត់ឡើងឯដល់មនាលហ៎មិនបានទេខ្ញុំមិនយកទេតែនាងចង់បានឲ្យគេទៅប្រមាណឲ្យប្រមាណស្អីបាក់គាត់ឲ្យចុះកំពុងមិនប្រុកឥឡូវឡើងដល់ពីនាលកំពុងបាច់តែកន្លះទៅពីរនាក់លោកបានដែរបាទពីរនាក់លោកបានដែរលោកថ្លៃណាឥឡូវចុះកន្លះទៀតទៅពីរនាក់លោកបានដែរចៅបាថាលោកស្រីបីនាក់កន្លងហើយអូយទៅជាចឹងវិញណាអ្នកណាតែមានលុយតិចណែឯងហ៎ដងស្ដាប្រប៉ុណ្ណឹងសោះមួយម៉ាត់ឡើងម្នាលមួយម៉ាត់ឡើងម្នាលអ្នកណាមានមាសវល់វាទៅតិចដងស្ដាប់ណែឯងប៉ុណ្ណឹងហ៎ហើយបាច់តិចតែអ្នកនាងខ្លាចណាស់ណាក៏ខ្ញុំមិនចង់ណាតែខ្ញុំធ្វើអីឯងដងចឹងឯងឈប់សិនបើញ៉ាំទៅណាអត់ទៅញ៉ែណែនាងខែណែនាងអត់ទៅញ៉ាំតមួយម៉ាត់ទៀតសិនវូដងចឹងសោះស្ដាយដែរចុះកន្លងទៅបីនាងគាត់លក់បានដែរចៅបាថាលោកស្រី4នាងកន្លងហើយស្អីគេមកលាក់លៀមមិនលាក់លៀមមិនបានទេណាខ្មោចខ្មៃទៅយកលុយខ្វះទូម៉ែឯងណាតិចដងហ្នឹងទៅតែទៅយកលុយណាខ្វះសោទូអើយទូនៅក្នុងទៅខ្វះយកមាសមកតិចក៏វល់ឡើងតែយើងតទៀតឥឡូវហ្នឹងហើយអ្នកនាងតេញមែនអើតេញទៅខ្ញុំចង់បានមកងាប់ដងចាំសំហ្នឹងណាមកយកលុយមកឯងនៅមួយយោហីមានមកខ្សែបើគាត់ដងមួយមានមកវិច្ចយកទៅមកសុំមើលដងហ្នឹងតិចមើលខោចឹងសោះគាត់ស្រឡាញ់ម៉េះអ្នកនាងឯងដងចង់មួយមានមកស្ដាយមានអ្នកនាងដងស្ដោឯងប៉ុណ្ណឹងដែរដូរបានមាស4នាកន្លះខ្ញុំដុំមកបងទៅទៅបញ្ញាទៅអីដោះតែគាត់តែឯងទៀតពោះហូបតែណែនាងនាងស្រីចឹងណាហូបពោះស៊ីក្បាលឯងអីហើយចាញ់ទៅអត់បានស៊ីតដែលហើយយកទៅណា
ើហើយមើលដូចស្រឡាញ់ដូងនឹងខ្លាំងមែនណាឈ្ងល់អ្នកនាងស្រឡាញ់ដូងអើអញដឹងដែរតោះយើងទៅបងមិនបាច់ពួនអូនទេអូនពិតជាឃើញបងនៅក្នុងដូងនេះមែនណាបងចាញ់មកអូនស្រឡាញ់បងលោកប្តីអូននឹងហៅបងថាលោកប្តីពីថ្ងៃនេះទៅឆាប់ចេញមកណាប្រុសកំពូស្នេហ៍ចេញមកនួនល្អស្នេហ៍ស្នងឆំយងសំងំនៅក្នុងមិនហប់ទេអីស្រីខំដង្ហើយហៅប្រុសពីស្រីសំងំធ្វើអីតិចត្រូវមកប៉ុណ្ណឹងបងណាចេញមកណាបងមើលណែមើលសាច់អូនណែបាទទីវត្តចង់ហើយមើលគាត់ទៅលាត់ក្បាលជង្គង់មកមូសហើយចេញប្រយប្រយអោអូនពៅហើយពិតអូនពិតជាស្អាតណាស់អីយ៉ាកំដុំឆែបណែអាមូសចក្តៃក្តៃបានជាឯងចូលទៅក្នុងអេងគ្រីបឺតប្រពន្ធរបស់យើងអើពៅអូនហើយសំបីតានារីដែលនៅឋានសួគ៌ក៏ស្អាតមិនស្មើអូនផងទំនងណាស់តើអ្នកណាអាចត្រំបានអីយ៉ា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 ប្រែពូប្រែពូអីអីយ៉ាអីយ៉ាពិតជាលឺគិរីម្ដងមិនស្មើបានគេផ្ទាល់ភ្នែកម្ដងមែនហើយចំណៃមកដល់មាត់ទៅហើយបើយើងមិនចេះស៊ីចុកទេពិតជាប្រុសថោកទៀតណាពើអូនពុទ្ធោសូម្បីតែក្លៀវគ្មានរោមដែរអើបច្ចពិតពិតជាបញ្ញពិតកលអាចារ្យនៃខ្សែគ្រប់លក្ខណ៍មែនសូម្បីតែអូនដេកក៏អូនលួចសើចដែរអូនអូនណាពេលនេះពេលដែលបងត្រូវបោជាព្រមអាចារ្យរបស់បងដែលបងខំមិនសាទុកនៅឋានសួគ៌អស់ជា20ឆ្នាំហើយSire!
năng đạp mong rô cùng lấy phư vào đâu mấy cắt đi mấy phư lỡ hơi bao mặt trời mây phư sao thiệt lâu vậy mình cắt đi chăm sai chăm dương bao nhiêu tiền để cao vẹo phi anh là những người bà trôn phải đông quanh sân phơi ôn bong trôn không phải đông quanh hai mới từng đầu ra lúc ai lỡ ông pro một trái cây mình sẽ đại đa tao có chúng mình anh là dụ bàn tê chăm sóc anh chăm sóc tranh biết ឲ្យតាមានអាណាខ្លួនឲ្យតាឯងមានកម្លាំងឲ្យវាខ្ញុំបានកាន់តែខ្លាំងតាណោះហើយយាយ
ខ្ញុំទិញក្រែមផ្ញើយាយក្រែមវាកាត់មកញ៉ាំតាក្រែមឯងតែហូបមើលឆ្ងាញ់អត់ទៀតបើឯងដាក់បិទចុះតែឯងចេះថាមើលងាយគេថាគេមិនចេះរកស៊ីអើយចាំងឯងមានអនាគតក្រែមក្រែមអញ្ចឹងតាអាចៅហ្នឹងហ្នឹងកំឡុងញើឈាមខ្ញុំខំទៅរើអាចៅក្រែមមិនក៏អត់មានពណ៌ចឹងណាអើយតាក្រែមហ្នឹងក៏យកមកហូបទេយាយហាក្រែមហូបណាយកអាក្រែមហ្នឹងមកលាបបបេបានតាលាបបេមិនដឹងថាគេហូបអីយើងឃើញយាយយាយតែតែតៅតៅតៅនោះបាក់អូយតានេះវៃហូបដឹងខ្ចប់នេះយាយលុយដើមយកឯង20រៀលនៅសោះទាំងអស់ខ្ញុំចំណេញបានច្រើនណាស់អាចៅឆ្លាតមែនចឹងបានដល់ខ្ញុំណែកុំកាត់មកតាឯងពូញបោខ្ញុំចឹងឲ្យវាឆ្លាតវាចេះរស់ស៊ីចំណេញលុយយកមកឲ្យខ្ញុំណែគឺថាសាច់ឈាមខ្ញុំចឹងហ្មងមែនដូចតាឯងទេកពូចតាឯងដៅផឹកដៅស៊ីមកចេះរស់លុយចូលផ្ទះចៅខ្ញុំរស់លុយចូលផ្ទះចឹងអាចៅខ្ញុំណែណែណែយាយវាអីវាអីពីកំមបើខ្ញុំមិនទៅដឹងគ្មានអាណាចូលទៅដឹងទេយាយទៀតទៀតសិនអត់មានអ្នកទៅដឹងចុកអាណាបានរត់ហាក់អត់តាអាណាខ្លាំងមួយឯងត្រូវអត់តាណាគេខំដើររកស៊ីហត់ទៅងប់នៅផ្ទះខំគ្រាខំមែនហ្នឹងថាចៅកាត់មកខ្ញុំកាត់មកខ្ញុំហើយឃើញហេអឺខ្ញុំមិនកាត់ទៅតែឯងក៏មិនកាត់ទៅយាយដែរហាខ្ញុំកាត់ទៅតែខ្ញុំទេតែគ្នាតែឯងបាទយាយយាយយាយខ្ញុំហៅបាយយាយបាននិយាយវាកុំទាស់គ្នាយាយមិនរៀបចំបាយទឹកខ្ញុំហូបទៅអីខ្ញុំខំមករកស៊ីវាមានអនាគតមានហើយឃើញដែរនេះយាយឃើញញ័រនេះមីចេះតែមើងនេះមិនជាអីនឹងតាហ្នឹងនៅមួយជីវិតហ្នឹងដែលបានមានប៉ុណ្្នឹងឯងបើខ្ញុំទៅរកមកឲ្យមកទៅផ្ទះកុំឲ្យគេឃើញហ្នឹងមកចៅឯងពេញមួយរាត្រីទៅហើយម៉ោង11 12យប់ទៅហើយខ្ញុំដូចជាមិនងងុយសោះមួយថ្ងៃមួយថ្ងៃខ្ញុំមិនឲ្យទៅយប់ទេខ្ញុំមិនចង់ភ្លឺសោះព្រោះពេលកាលណាយប់ទៅខ្ញុំដេកលង់លក់ខ្ញុំនឹងបានយល់សពឃើញប្តីរបស់ខ្ញុំចេញពីក្នុងផ្លែដងមកត្រកង៣បងខ្ញុំទៀតចុះហេតុអីថ្ងៃនេះចង្រៃអីបាត់ជាខ្ញុំមិនដេកលក់សោះអញ្ចឹងអាប្រណេកនេះមិនក៏មិនដេកដេកទៅផ្នែកឯងដេកទៅដើម្បីឲ្យខ្ញុំបានដេកទៅយល់សពឃើញឃើញលោកប្តីអើយស្អីចេះតែកុំវាមិនដេកតាមមកប្រាប់ឲ្យលក់មក3ហើយសល់មក4ឯងចេញទៅវិញមកបើអូនបងមករកអូនទៀតហើយបើអូនកុំធ្វើចិត្តសក់ចឹងឯងអូនអូនបែរមកចាំបងមកអាយ៉ាញ៉ាបើអូននេះជារាត្រីទី2ហើយដែលយើងទាំងពីរនាក់ផ្លាស់ប្ដូរ memory នឹងគ្នានៅលើថ្ពាល់លើភ្នែកលើទ្រូងស្នេហ៍តើរិទ្ធិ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 អូនដឹងទេនេះគឺឋានសួគ៌យើងតែ
តើអ្នកទៅធ្វើចាប់ភ្លើងមិនខាច់ភ្លើងភ្លើងស្នាយមិនក្តៅទេអូនត្រូវជាអង្គណាស់ងួនប្រលឹងអើខ្ញុំមិនអាចនៅជើងយូរបានទេមិនភ្លឺលើហើយខ្ញុំគិតសម្រាប់ការងារខ្ញុំសិនអើទៅប្រដញ្ញាំងសិនអីនឹងឯងមានចំណាំមើលអ្នកនាងជើងអត់អ្នកនាងទៅតាំងពីបានអាដងនឹងមកដូចផ្លែខ្ញុំមានអារម្មណ៍មិនទេចាឃើញអ្នកនាងក្អួតចង្អោតិចក្អួតតិចក្អួតហើយស៊ីតែមកជូអោតែគុញពោះតលេះលេះពោះរៀងខ្ទាតតិចរៀងប៉ោងហ្នឹងអាចសង្ស័យមានកូនអាហ្នឹងអាការៈចាញ់កូនណាហ្នឹងអឺចាញ់កូនពេញទីហ្មងអើណែមកតែទៅប្រាប់លោកអ៊ំទៅឲ្យបានវត្តវត្តមកប្រាប់អ៊ំបានវត្តអើទៅទៅឯងមកដល់សេះទៅវាផាយដល់ទូកវាបែកខុនឯងដល់ម្នាក់ឯងនេះមិនសប្បាយសោះចេះបាទមកលេងពីនេះអប់សុកណាណោះដូចសំដឹងអីអូមអីថាមកលេងពីនេះអប់សុកលេងនេះអប់សុកណាបាទលេងចេះទ្រាំធ្វើថោកលេងមួយឯងតាក៏តលេងអុកក៏យើងថោកមិនថ្លៃដែរណោះទៅណាទៅណាមកយីអាឡៅអញអញដើរណាដើរបាទចេញក្បាល2ម៉ែត្រមកណាឡៅអញចូលត្រីអូអញចូលត្រីងាប់អញហ្មងអាណាឯងណាអញបាទអេអំអញចូលត្រីងាប់របស់ខ្ញុំហ្មងចឹងមើលឯងហ្នឹងដល់ងាប់ហើយចាឡៅឲ្យសាកមើលយកស្អីមកស៊ីអញមើលខ្ញុំបងសំណាញ់យកត្រីដែលហ៎លេងអុកបងសំណាញ់យកត្រីយកកូនឯងមកអូឥឡូវអត់បងណាញ់អត់ហ៎បាយសេះខ្ញុំចូលសេះទៅស៊ីត្រីចូលសេះបាក់ជើងខ្ទេចលោសេះយូមិនចេះបាក់ងាយងាយណាថ្ងៃឡើងសេះចេះសេះសេះអីហ៎សេះកៅណាម៉ានេះយូសេះសេះនេះណាសេះញីអាសេះញីនេះអីសេះញីឲ្យចូលមកចិត្តសេះអញសេះឈ្មោះហ៎ចូលចូលសុបពេលរបស់សេះអញលោះអូអត់អាសេះញីហិនលោកសេះអញអញនេះចុកចូលគុកហែងអញម៉េះសេះហែងសេះអញម៉េះសេះអូម៉ៃហ៊ានចាប់លោកសេះខ្ញុំដឹងតែបងអើយណាឡូវឲ្យចូលមកចឹងអញឡើងទូកអុកទូកមួយអុកទូកមួយឡាអុកទូកទៀតអាអុកទូកស៊ីសេះហែងអុកទូកអុកឈ្នៀងអីទូកអូម៉ៃអុកឈ្នៀងខ្ញុំអុកទូកមិនត្រូវចាឡើយអញឡើងឈ្នៀងក៏បានអញឡើងឈ្នៀងអញចូលឈ្នៀងក៏បានដែរចូលឈ្នៀងអាឈ្នៀងសេះញីខ្ញុំបោលទៅជន់កំទេចឈ្នៀងចោលអូឯសាខ្ទេចឈ្នៀងអញសាឡើមើមើមសងឈ្នៀងអញសាឡើមើអូអត់ទេឥឡូវអត់សងឈ្នៀងអត់ទេឥឡូវចេះជន់កំទេចឈ្នៀងនឹងចោលហើយបោះឈ្នៀងនឹងចោលខ្ញុំសងទូកងឯងមួយអីសងទូកទូកឯងអាហ្នឹងមិញទូកអានេះសងទូកអញណែទូកហ្នឹងចាអត់សេះនេះទៅអត់សក់ណាអាណាអត់សក់អំហ៎ប្រាប់មុនអុយអំស្អីអំមានខ្មាញ់អញមិញប្រសាទជ័យអំអំខ្ញុំមានដំណឹងល្អចង់ប្រាប់បងអញចង់ស្អីទៀតអីពីមានដំណឹងល្អដំណឹងល្អអីអញនេះអញតែជ័យជាងមើកុំតែរើមគ្នានិយាយអត់មានអត់មានដំណឹងដើមគ្នានិយាយនិយាយមួយមួយមកដំណឹងល្អអីបើខ្ញុំប្រាប់ល្អមល្អមឲ្យរង្វាន់ខ្ញុំអត់ចុះហើយតាប្រាប់ផោដល់ឲ្យមានរង្វាន់ឲ្យតែដំណឹងល្អមិនងាយមុនវិញបងពីខ្ញុំមានដំណឹងល្អហើយគឺនិយាយចឹងបាញ់បបកភ្នែកអីគេបានម៉ែហូបនិយាយមកនិយាយមកនិយាយមកគឺគេថាអ្នកនាងហ្នឹងថានិយាយមកខ្មុកខ្មៃអើយអំកូនអំអា
ông con ông con anh thằng quan mẹ con anh phòng cho bên đây mẹ ở đây con mày là niềm tơi nó thao mà bên đây tới ông khảo kiếp mi cà bông mi cà bông ao vô bên đây trăm trâu mà vô tê mi cà bông mi cà bông là nhà anh mà anh nhỏ anh này mi cà bông mi con thao kiếp không bị mày mi con thao kiếp mẹ à mi con thao kiếp mẹ à mi con thao kiếp mẹ à mi con kiếp thao mới nhập rùa hát ở với mà đang đặt con nhưng phải mặt vào đây hả dây mình miên con mấy ông bà pu lăng tè lê lê hay mà ngay cuốn dễ hối đấy ông nè mình không có do chịu bất mặt từ niên nè à trên ra ta đã bạn muốn hả hay ông ấy áo nhung cái nào rồi tam con anh mà chụp ảnh liềm bạn cột mà lắm bạn vừa ông cầm cuốn nhà mình ông cũng thành quan quan á ông mặt na mặt nâng á ông mặt na mặt nâng cũng thao cả à ớt ấy đi mặt quan cô dân cho à trên bạn không ăn kê nắp bốc
ឆាក់យកខ្មុកហើយនៅក្មៃទៅដាក់គុកភ្លាមអូយកុំឲ្យអំកុំឲ្យអំអាដាច់ខ្ញុំបងអំបងយកទៅជាបន្តចេញពីយកពីមាត់អញភ្លាមកុំឲ្យអំអំអូយចេញខ្ញុំទៅឯមកពីខ្មុកឯងណាពីខ្មៃឯងយ៉ាងណាអូនឹងហើយយកមុខយកមាត់ទេចេញពីមុខយើងភ្លាមមកពីខ្មុកឯងណាមានជួយខ្ញុំហងណាមានយើងដឹងទេមកពីឯងមាត់អត់កំរប់មកទៅតូលគុកមីកាចាស់គេដូចអញដែរអឺគាត់មិនមានរឿងចាំងកើតឡើងទេណាពុកគាត់អរគុណហើយដែលពុកជួយរកយន្តធ្វើឲ្យកូនគាត់សុំចុះក្នុងបន្ទប់វិញណាពុកអឺទៅចុះខ្លួនណាចាឯងនេះខំតែភ័យអស់មួយកណោបើតាមពិតកូនឯងមិនអីសោះរកកន្លែងសម្រាប់សិនខ្ញុំរឿងសុវណ្ណដូចជ័យហើយស្រីអត់គក
ញុំអីកុំខ្លាចបងអីបងហោះកាត់បូរីនគរនេះឮសំឡេងស្រែកយំឥឡូវពីណាយកអូនមកដាក់ក្នុងគុកអញ្ចឹងពើព្រលឹងស្ទឹងមានជ័យអីនិយាយទេខ្មែងអីនិយាយទេខ្មែងអីនិយាយទៅអាក្លាច់យ៉ាក់ពីអញអូនិយាយដល់អ្នកបាញ់ស្អកកងណាយ៉ាងម៉េចទៅចិត្តតិចណាលោកសថៃយកខ្ញុំមកដាក់នៅនឹងហ្នឹងមកពីខ្ញុំល្មោះមាត់យាយដើមគេនិយាយដើមគេរឿងអីចាយើងនិយាយថាអ្នកបើមានផើមអត់ប្តីគាត់ខឹងខ្ញុំទៅយកខ្ញុំមកដាក់គុកទៅបាទអូនចង់ចាញ់ពីខ្ញុំគុកនេះទេចាបើព្រមយកក្រុងអាសុរៈធ្វើជាស្វាមីបងគឺជួយដោះលែងអូនឲ្យរួចផុតអំពីគុកមរណៈនេះអញលេបរួចទេកុំអើយមកទៅវិញមានធំឡើងឡើងអញធ្វើម៉េចទៅមកអាក្រក់ណាហាប្តីអីទេកុំឲ្យយកទៅអញយកទៅតែអញមិនសុខចិត្តងប់ក្នុងគុកឯងវើយណាថាបងមកអាក្រក់អូតាតាបងហៅសួរគេគេថាមកបងដូចឆនសវណ្ណរាជមិនក៏អូនថាបងមកក្រក់ខ្លាំងបងនេះមិនឆ្លាញ់បាឆ្លាញ់ជួយយកចេញហ៎យកឲ្យផុតពីគុកខ្មុកឯងឆ្លាញ់ទៅអញបានចេញដែរហើយអត់មានទេមិញឆ្លាញ់អញចេញដែរអញមិនសុខចិត្តងប់ក្នុងគុកទេងប់អត់ប្រយោជន៍ទៅដែរមិនក៏បានស្គាល់ជាប្តីដែរមិញបានស្គាល់ជាបន្តិចដែរបងជាបងជាអើយខ្ញុំព្រមឆ្លាញ់បងជាហើយបងជាជួយឥឡូវហ៎ហ៎ជួយឥឡូវខ្ញុំផងមិនអីទេបើកាលណាមកហើយនឹងមីព្រមស្លាញ់បងហើយបងនឹងបានប៉ែកឡាខ្លាយជាតាចាស់អូចាមានពុកចង្ការវែងអស់ដៃហើយទៅទៀតទីអំពីអីអីអាទៅទីអីពីយើងបើអើអានឹងបានត្រូវព្រោះបងនឹងក៏ផ្លេចដែរបើចឹងសូមរំលឹកអ្នកគុណដល់សម្ដេចព្រះគ្រូព្រះមនីអេសូប្រានប៉ែកលាកាណាអើយខ្លាចទៅជាតាចាស់មុខចង្ការវែងអូដីនឹងចេញដល់បីត្រកទីឲ្យនាងពៅឲ្យមុខនឹងមីផុតអំពីគុកនេះបើចឹងអងអញទៅមិនបានត្រូវតែប្រានប៉ែកលាបានដូចទីដីម្ដងបងប្រថាហិចអីលេអូអើអាចលេចតែអញស្អីវើយក្បាលធំមកពណ៌សក់ស្អីក៏សបាអើយអូនស្អីគេហ្នឹងអូនឯងស្គាល់បងមីយីពីណាគេហ្នឹងបងមីយីបងមីយីបងគេបងប្រែកលាចូលទៅមីយីពីណាគេយ៉ាក់ហ្នឹងនេះបងឈរនឹងមីហ្នឹងអូឡាជួយឲ្យដៃមីហ្នឹងលោកយ៉ាក់ហ្នឹងយ៉ាក់បាទហ្នឹងហើយប្រែកលាឯងចាស់អក្រក់ម៉េះមិនឲ្យស្អាតតិចទៅអីចឹងហើយបាត់លុយអីចាក់ផែកលាចាញ់ចឹងហើយខ្ញុំឡូវអូនអូនឯងនៅដេកនឹងសិនហើយណាហើយអត់ជួយទេមកគុំតើជួយទេតែបងស្អែកនេះបងទៅនិយាយជាមួយសថៃចាំបងនិយាយឲ្យនឹងសិនហើយអើយស្មានតែបានចេញហើយនឹងហើយចាញ់ចឹងខ្ញុំពីរនាក់ចឹងរត់រួចដែរអីអើយបាច់ភ័យទេចាស់ក៏ដោយរត់ចង់4ក៏បាន5ក៏បានដែរនេះនឹងសិនហើយហើយឆាប់មកវិញណាចាំស្អីចាំតើអើយកាពីបអត់ស្អាតម៉េចឯងថ្មីបបាក់មើលណាប៉ុន្តែយេអះប្រែកលាជាចាស់បានអាចប្រែកលាជាក្មេងបានចេះទ្រាំទៅមកតាមយថាកម្មទៅវិញ